ថ្ងៃនេះថ្ងៃទី21ខែ11ថ្ងៃនេះពូមាននំរៀងច្រើនមុខបន្តិចមានអានេះនំគោបាទនេះនំគោយើងជាប្រអប់តូចនេះនំគោសុទ្ធហើយនំនេះបាក់បិនអានេះនំពៀអញ្ចឹងអានេះមកអានេះគេហៅមានពីរឈ្មោះអានេះខ្លះហៅកោក្រាបខ្លះហៅបាញ់បែវអញ្ចឹងអានេះឈុតតូចប្រអប់អានេះហៅសុទ្ធប្រអប់តូចអានេះយើងលាយចម្រុះអានេះមកប្រអប់នេះចម្រុះនេះមាននំគោអកៅខ្ទិះបាញ់បែវហើយនឹងខ្ទិះមួយកែវដែរតែខ្ទិះយើងថ្ងៃនេះរៀបអត់តន់អញ្ចឹងយើងថតមុនហើយអានេះឈុតចម្រុះប្រអប់ធំអានេះសុទ្ធប្រអប់តូចនំពៀនំពៀស្នូលសណ្ដែកហើយនេះបាក់បិននេះបាក់បិនឬក៏ហៅងាយងាយដលងដុតបាក់បិនហើយអានេះនំគោអឺនេះនំគោនំគោហ្នឹងមួយមួយជួយប្រាប់តិចមើលគួរតែញ៉ាំជាមួយស្លាបព្រាអញ្ចេះឬក៏គួរញ៉ាំមួយឈើដោយសារតែពេលខ្លះពូដាក់ឈើទៅជួយរកររកស្លាបព្រាតែពេលខ្លះភ្ញៀវដាក់ពូដាក់ស្លាបព្រាភ្ញៀវគាត់ចង់ញ៉ាំមួយឈើអញ្ចឹងមួយមួយចាំជួយ recommend តិចមកណាបាទហើយចង់បានសុទ្ធក៏បានលាយក៏បានដែរអានេះលាយមួយកោបអប់តូចហ្នឹងអត់តាន់បានរៀបអញ្ចឹងថ្ងៃហ្នឹងអឺចង់ញ៉ាំចាំជួយតម្លាក់កំងមកហើយបើបាក់បិនវិញបាក់បិនថ្ងៃហ្នឹងអ្នកមួយកំងខ្វះចាំស្អែកស្អែកមានទៀតបាទអរគុណ។